ដែលពាក់ព័ន្ធជាមួយនឹងវិស័យសាសនាដើម្បីមានការអនុគ្រោះយ៉ាងពេញបំផុតសម្រាប់ការងាររបស់យើងតរបបនឹងទទួលបច្ចុប្បន្នដូច្នេះហើយចាត់វិធានការដល់ទាំងគ្នាដើម្បីអភិវឌ្ឍនៅវិស័យរបស់នេះហើយសូមអរគុណចំពោះព្រះអង្គព្រះអក្សរមង្គលព្រះអង្គចាត់ការវត្តសម្បត្តិនៃតែជាខាងក្រុមមុនជួយក្នុងត្រង់អាការមានសារបតីនេះជាពិសេសសារបធម្មក្តីហើយព្រះអង្គជាបរិវេទីក្តីប្រធារានុធិរៈគ្រប់ព្រះអង្គក្តីសូមឲ្យព្រះអង្គមានសុខភាពល្អជោគជ័យចម្រុងចម្រើនគ្រប់ភារកិច្ចអំពីគ្រីស្ទានឡើងផ្នែកនេះសូមជូនពរកុសលពីតដល់ទូទីមេហៅអបាលស្រុកនិងស្រីនាយករដ្ឋបាលចាំស្រុកភូមិសៀមក្នុងមួយលោកជាអរគុណអំពីរកាយាល័យអរគុណយុវជនកីឡាលោកគ្រូអ្នកគ្រូនាយកការគ្រប់គ្រងទាំងអស់បានសេចក្តីសុខនិងសេចក្តីចម្រើនជាយុវភាពអំពីគ្រីស្ទានឡើងសូមអនុមោទនាសា